ជាទស្សនីយជនជាទីមេត្រី WhatsApp ដែលជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន Meta Platform ត្រូវបានករីការថានៅពេលនេះគឺកំពុងតែសិក្សាទៅលើមុខងារថ្មីនៅក្នុងការបញ្ហាញនៃផ្ទាំងផ្សព្វផ្សាយពាណិជ្ជកម្មនៅលើអាប់របស់ខ្លួនជាលើកដំបូងនេះបតាមការជំផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters WhatsApp ដ ba, so ែលជាប័ណ្ណសម្ព័ន្ធរបស់ក្រុមហ៊ុន Meta Platform នៅពេលនេះត្រូវបានករីកម្មមកថាបាននឹងកំពុងតែសិក្សាទៅលើមុខងារថ្មីដែលនឹងបង្ហាញផ្ទាំងផ្សព្វផ្សាយពាណិជ្ជកម្មនៅក្នុង App របស់ខ្លួនជាលើកដំបូងនេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី15ខែកញ្ញាឆ្នាំ2023ព័ត៌មានដ៏តេក្ទិញមួយនេះត្រូវបានចេញផ្សាយដំបូងគេដោយ The Financial Times ដែលក្នុងនោះបានបញ្ជាក់ឲ្យដឹងថាក្រុមការងាររបស់ក្រុមហ៊ុន Meta បានពិភាក្សាទៅលើទីតាំងសម្រាប់ការបង្ហាញ ផ្ទាំងពាណិជ្ជកម្មដោយក្នុងនោះកន្លែងដែលចាប់អារម្មណ៍ជាងគេគឺ WhatsApp Chat Screen ប៉ុន្តែគេនៅមិនទាន់ដឹងថាក្រុមហ៊ុន Meta សម្រាប់ចិត្តបែបណានោះទេទៅលើករណីនេះក្រៅពីទីតាំងនៃការបង្ហាញផ្ទាំងផ្សាយពាណិជ្ជកម្មហ្នឹងក្រុមហ៊ុនកាញី Meta ក៏កំពុងសិក្សាទៅលើដំឡៃ Subscription ប្រចាំខែដើម្បីកុំឲ្យមានផ្ទាំងផ្សាយពាណិជ្ជកម្មនៅលើ App ត្រង់ចំណុចនេះមានន័យថាសម្រាប់អ្នកប្រើប្រាស់ទាំងអស់អាចបិទផ្ទាំងពាណិជ្ជកម្មឬប្រើប្រាស់ WhatsApp ដោយមិនមានការផ្សព្វផ្សាយពាណិជ្ជកម្មដូចមុនបាត់ ពន្តែតម្រូវឲ្យមានការបង្រប្រកប្រចាំខែពាក់ព័ន្ធនឹងប៉ាដាមីននេះខាងក្រុមហ៊ុន WhatsApp ឬ Meta មិនបានឆ្លើយតបទៅនឹងការផ្សាយរបស់សាប៉ាដាមីនខាងលើប៉ុន្តែប្រភពផ្ទៃក្នុងបានបញ្ជាក់ថា Meta គឺពិតជាកំពុងសិក្សាលើរឿងនេះមែនហើយក៏មានការចំទោះ២សំខាន់បុគ្គលិកចន់ខ្ពស់មួយចំនួនផងដែរទៅលើការផ្លាស់ប្ដូរមួយនេះ